សស្ដីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នករបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង7យប់កម្ពុជាសង្ឃឹមចាប់មណ្ឌលដំឡៃជាងទីលានដុល្លារសម្រាប់រក្សាទុកឯកសារកាត់ទោសមេដឹកនាំខ្មែរក្រហមដំណាំកសិផលខ្មែរសំខាន់សំខាន់សម្រាប់នាំចេញបានធ្លាក់ថ្លៃនិងពិបាកនាំចេញរដ្ឋសភាបារាំងបើកអនាម័យមានសមាជិកម្នាក់មានដើមកំណើតខ្មែរអាមេរិកប្រាប់ថាប្រធានាធិបតីសេរីអាចកំពុងរៀបចំកវីប
ស្ដីទីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីកម្ពុជាជាមួយនឹងតំណាងទូតនានានិងចៅក្រមប្រារព្ធអញ្ញាណនៃសាលាក្តីខ្មែរក្រហមផងបានបើកសម្ពោធមជ្ឈមណ្ឌលដំកល់ឯកសារច្បាប់ពាក់ព័ន្ធនឹងអង្គជំនុំជម្រះវិសាមញ្ញនៅក្នុងតុលាការកម្ពុជាមជ្ឈមណ្ឌលនេះត្រូវបានសាងសង់ឡើងដោយចំណាយទឹកប្រាក់ជាង2លានដុល្លារនៅក្នុងគោលបំណងសំខាន់រក្សាទុកនៅឯកសារផ្លូវច្បាប់ក៏ដូចជាសារដីកាកាត់ទោសលើបណ្ដា
ដែលជាអតីតប្រធានគុកទួលស្លែងទាំងឯកសារពាក់ព័ន្ធនិងសំណុំរឿងសុនសុនមួយរបស់លោកកាំងកេកអ៊ីវហៅឌុចដែលជាអតីតប្រធានគុកទួលស្លែងទាំងឯកសារពាក់ព័ន្ធនិងសំណុំរឿងសុនសុនមួយរបស់លោកកាំងកេកអ៊ីវហៅឌុចដែលជាអតីតប្រធានគុកទួលស្លែងទាំងឯកសារពាក់ព័ន្ធនិងសំណុំរឿងសុនសុនមួយរបស់លោកកាំងកេកអ៊ីវហៅឌុចដែលជាអតីតប្រធានគុកទួលស្លែងទាំងឯកសារពាក់ព័ន្ធនិងសំណុំរឿងសុនសុនមួយរបស់លោកកាំងកេកអ៊ីវហៅ
ដែលបានដាក់ចេញនូវសេចក្តីសម្រេចចិត្តដើម្បីបង្កើតជំនុំជម្រះផ្លូវការនៅក្នុងប្រទេសកម្ពុជាដែលបានដាក់ចេញនូវសេចក្តីសម្រេចចិត្តដើម្បីបង្កើតជំនុំជម្រះផ្លូវការនៅក្នុងប្រទេសកម្ពុជាដែលបានដាក់ចេញនូវសេចក្តីសម្រេចចិត្តដើម្បីបង្កើតជំនុំជម្រះផ្លូវការនៅក្នុងប្រទេសកម្ពុជាដែលបានដាក់ចេញនូវសេចក្តីសម្រេចចិត្តដើម្បីបង្កើតជំនុំជម្រះផ្លូវការនៅក្នុងប្រទេសកម្ពុជាដែលបានដាក់ចេញនូវសេចក្តីសម្រេចចិត្តដើម
ការបង្កើតមជ្ឈមណ្ឌលនីឡើងក៏ដើម្បីត្រៀមការរលីខ្លួនដោយខ្លួនឯងរបស់សាលាក្តីខ្មែរក្រហមបន្ទាប់ពីកាតូមេដឹកនាំខ្មែរក្រហមចប់លោកប៊ុនឈិនបានអះអាងដូចនេះដោយផ្អែកទៅលើច្បាប់ស្តីពីការបង្កើតឲ្យមានអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដែលគេហៅជាសមិទ្ធិសាលាក្តីខ្មែរក្រហមដែលបានចែងថាអង្គជំនុំជម្រះនេះត្រូវរលីខ្លួនជាស្វ័យប្រវត្តិក្រោយពេលដែលការវិនិច្ឆ័យទុកក្នុងរឿងនេះបានចប់ជា
ដែលមានតម្លៃមួយសម្រាប់សាធារណជនក៏ដូចជាអ្នកសិក្សាស្រាវជ្រាវជាតិនិងអន្តរជាតិមកសិក្សាស្វែងយល់អំពីការងារពាក់ព័ន្ធទៅនឹងការកាត់សេចក្តីអតីតមេដឹកនាំជាន់ខ្ពស់ខ្មែរក្រហម មជ្ឈមណ្ឌលតំកល់ឯកសារច្បាប់ពាក់ព័ន្ធនឹងអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាត្រូវបានសាងសង់ឡើងលើផ្ទៃដីទំហំ3503ដល់5មេត្រានិងមានកម្ពស់4ជាន់បូករួមទាំងជាន់ផ្ទាល់ដីមជ្ឈមណ្ឌលតំកល់ឯកសារច្បាប់នេះស្ថិតនៅជិតសកលវិទ្យាល័យភូមិមិនវិចិត្រសិល្បៈក្នុងសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញ គណៈបកប្រជាជនកម្ពុជានិងប្ររូបខូបអនុសាវរីលើទីហកសប្រាំមួយរបស់ខ្លួនថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី20ខែមិថុនាស្អែកនេះនៅកោះពេជ្រក្រោមអធិបតីភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាដោយមានការចូលរួមពីឯកសារជនជាន់ខ្ពស់គណៈបកដតីទៀតរួមទាំងសមាជិកការជាច្រើនពាន់អ្នកមកពីទូទាំងប្រទេសសូមរំលឹកថាគណៈបកប្រជាជនកម្ពុជាបានចាប់បដិសន្ធិឡើងកាលពីថ្ងៃទី23ខែមិថុន
ខ្មែរគណៈបកប្រជាជនដែលកាន់អំណាចបច្ចុប្បន្នបានបង្ហាញពីមោទនភាពដ៏ធំធេងរបស់ខ្លួនបន្ទាប់ពីគណៈបកមួយនេះបានផ្ដួលរំលំរបបប្រល័យពូជសាសន៍កាលពីឆ្នាំ1979ក្រោមការគ្រប់គ្រងរបស់វៀតណាមនិងបានស្ដារឡើងវិញនៅហេដ្ឋារចនាសម្ព័ន្ធរបស់ប្រទេសដែលខ្ទេចខ្ទាំដោយសារតែសង្គ្រាមផងដែរ ចំណែកដំណាំកសិផលរួមមានម្រេចពោតដំឡូងមីកៅស៊ូជាដើមបានធ្លាក់ថ្លៃនិងគ្មានទីផ្សារនាំចេញនៅក្នុងនោះដំណ័យដំឡូងមីស្រស់ត្រូវបានគេរាយការណ៍មកថាធ្លាក់ថ្លៃអាក្រក់បំផុតមិនធ្លាប់មានដោយក្នុងមួយគីឡូធ្លាក់ចុះមកត្រឹមមួយរយរៀលទន្ទឹមនឹងការធ្លាក់ថ្លៃនេះក្រសួងកសិកម្មបានអះអាងពីវិធានការដែលអាចសង្គ្រោះបានទាន់ពេលវេលាយើងស្ដាប់អេងគីមហង
ແນ່ນອນពាក្យក្រសួងកសិកម្មលោកឡាវរស្មីពន្យល់ថាមូលហេតុដែលនាំឲ្យដំណាំកសិផលទាំងនេះធ្លាក់ថ្លៃដោយសារតែការនាំចេញទៅក្រៅប្រទេសមិនទាន់វិកខ្ចប់ត្រឹមត្រូវតាមស្តង់ដារដែលបានកំណត់អ្វីដែលជាស្តង់ដារនោះគឺការដាំដុះទទួលបានការទទួលស្គាល់គ្មានប្រើប្រាស់សារជាតិគីមីប្រើតែជីធម្មជាតិជាក់ស្ដែងតម្លៃម្រេចនៅកម្ពុជាដែលជាទំនិញសម្គាល់ភូមិសាស្ត្រតម្លៃគឺនៅថេរដដែលតែផ្ទុយទៅវិញតម្លៃម្រេចនៅត្ប
ចំណែកតម្លៃដំឡូងមីបច្ចុប្បន្នមួយតោនស្ថិតនៅក្នុងតម្លៃ១ដុល្លារខណៈដែលឆ្នាំទៅមិញមួយតោនតម្លៃ១រយចុះសិបដុល្លារទន្ទឹមនឹងនេះពីខេត្តប៉ៃលិនមកវិញប្រជាប្រដ្ឋបានរអ៊ូរទាំថាតម្លៃដំឡូងមីស្រាប់បានធ្លាក់ចុះអាក្រក់មិនធ្លាប់មានក្នុងមួយគីឡូក្រាម១០០រៀលប្រឈមបញ្ហានេះកសិករខ្លះបានបន្ថយការដាំដំឡូងមីជាបណ្ដាបណ្ដាហើយអ្នកខ្លះទៀតធ្វើចំណាក់ស្រុកទៅរកការងារធ្វើនៅក្រៅប្រទេស ចំពោះដំណាំពោតវិញលោកឡៅរស្មីបានគូបញ្ជាក់ថាត្បិតធ្លាក់ថ្លៃបន្តិចមែនតែត្រូវប៉ាន់សម្រាប់ដំណើរការក្នុងស្រុកព្រោះរងចាក់ផលិតចំណីសត្វក្នុងស្រុកបានប្រមូលទិញតែយន្តការក៏បានតាមជំហររបស់ក្រសួងកសិកម្មការធ្លាក់ថ្លៃនេះក្រសួងនៅតែសង្គ្រោះតាមពេលវេលាតាមរយៈការរកទីផ្សារអន្តរជាតិក្នុងការលក់ផលិតផលកសិកម្មនេះតាមរយៈការវិក្កយបត្រញៀននេះដែលគេចង់បាន ចំនួនពីអនុផលព្រៃឈើនៅក្នុងខេត្តឧសភាទទួលបាននៅទឹកប្រាក់ជាង7,000,000រៀលស្មើនឹង7,000,000ដុល្លារសហរដ្ឋអាមេរិកនេះបើតាមរបាយការណ៍របស់ក្រសួងកសិកម្មបន្ទាប់បីជារដ្ឋទទួលបាននៅចំនួនពីវិស័យព្រៃឈើ7,000,000ដុល្លារនៅក្នុងខេត្តឧសភាក៏ដោយប៉ុន្តែរបាយការណ៍ដដែលក៏បានបង្ហាញថាមានសំណុំរឿងបាត់ល្មើសព្រៃឈើសត្វព្រៃនិងការទន្ទ្រានយកដីព្រៃបានកើតឡើងនៅក្នុងខេត្តឧសភាមានចំនួន66ករណីដោយបញ្ជូនទៅកា
ថ្ងៃនេះគឺជាទិវាលំនៅឋានថ្នាក់ជាតិលោកជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីបានថ្លែងថាក្រាន់តែនៅភ្នំពេញចាប់ពីឆ្នាំនេះទៅដល់ជាង10ឆ្នាំខាងមុខរាជធានីភ្នំពេញត្រូវការលំនៅឋានថ្មីប្រមាណ80ម៉ឺនដែលកាត់ជាមធ្យមប្រមាណលំនៅឋានក្នុងមួយឆ្នាំមួយឆ្នាំចំណែកចំនួនប្រជាពលរដ្ឋនៅក្នុងទីក្រុងភ្នំពេញនឹងកើនឡើងពីជាង4លានអ្នកទៅជាង7លានអ្នកនៅឆ្នាំ2030 តាមការសិក្សាអំពីក្របខ័ណ្ឌយុទ្ធសាស្ត្រអភិវឌ្ឍន៍ទីក្រុងនៅកម្ពុជាឃើញថាចំនួនប្រជាជនរស់នៅក្នុងរាជធានីភ្នំពេញនឹងទីប្រជុំជនក្នុងឆ្នាំ2009មានចំនួន4លានកន្លះស្មើនឹង 27%នៃឆ្នាំ2030តំណាងនេះបានបង្ហាញថាសម្រាប់រយៈពេលដល់5ឆ្នាំពីឆ្នាំ2015ដល់2030តម្រូវការលំនៅឋានសម្រាប់នៅក្នុងរាជធានីភ្នំពេញនិងទីប្រជុំជនមានប្រមាណ80ម៉ឺននៅឋានដែលគិតជាមធ្យមតម្រូវការប្រមាណ5ម៉ឺននៅឋានក្នុងមួយឆ្នាំឆ្លើយតបនឹងតម្រូវការនេះ กระทรวงการคมนาคมสกรรมอนุวัติในโกลยุบายเชียดสดายอัมพีลำเนินทางทราบจบตื่นในโกลยุบายเชียดสดายปีการเรียกจอมแดนใดดังใบจำรุ่งหนึ่งกองโตรดอลการอาชีวอดลำเนินทางครุกประเภทพิเศษลำเนินทางได้เมียนตำไรซอมรุ่งจูนมันไรสกาฟองกำนันตะวุฒินั่งปีจีจุนดังเมียนพระจำนวนมัดชุมพระจำนวนเดียด នឹងជួនងាររងគ្រោះដើម្បីធានាការអភិវឌ្ឍប្រកបទៅដោយសមធម៌សមាជិកដែលឋានៈថ្ងៃនេះក្រសួងដែនដីនិងអង្គការលំនៅឋានមនុស្សជាតិអន្តរជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកបានធ្វើវេទិកាជជែកពិភាក្សាគ្នាពីសិទ្ធិលំនៅឋាននៅសណ្ឋាគារអង្គការកងទីងនងតាល់តាមរបាយការណ៍របស់អង្គការខាងសិទ្ធិលំនៅឋានពលរដ្ឋនៅក្រុងភ្នំពេញមានប្រមាណ14ម៉ឺននាក់មិនទាន់មានលំនៅឋានសមរម្យហើយប្រមាណជិត10លាននាក់នៅទូទាំងប្រទេសក
ចំនួន ក្របបៃទម្លាក់ពីលើយន្តហោះចំនួន2គ្រាប់ដែលត្រូវបានប្រៀបធៀបទៅនឹងឃាតករត្រូវបានគេរកឃើញនៅតំបន់គៀនស្វាយស្ថិតនៅក្នុងខេត្តកណ្ដាលលោកហេរតនាអគ្គនាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនស៊ីម៉ាក់បានសរសេរនៅលើទំព័រ មួយទៀតកំពុងតែលាក់ខ្លួននៅក្នុងដីក្បែរនោះដូចនេះអាចចាត់ការឃាតករទាំងពីរតែម្ដងជាមួយគ្នានេះស៊ីម៉ាអំពីវនីយផងដែរកុំឲ្យប្រជាពលរដ្ឋនៅស្រុកគៀនស្វាយជួយសុំឲ្យប្រជាពលរដ្ឋនៅស្រុកគៀនស្វាយជួយសហការនិងគុំទៅក្បែរកន្លែងដែលកំពុងស៊ីម៉ាត្រូវប្រតិបត្តិការឲ្យសោះ យើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដាំនយោបាយពីនៅថ្ងៃច័ន្ទម្សិលមិញតុលាការកំពូលអាមេរិកឲ្យលោកដូណាល់ត្រាំឈ្នះដោយបានសម្រេចលុបចោលសេចក្តីសម្រេចរបស់តុលាការជាន់ទាបដែលបានព្យួរក្រិតអន្តោប្រវេសន៍របស់លោកដូណាល់ត្រាំនៅក្នុងពេលកន្លងទៅលោកត្រាំបានសម្ដែងការសប្បាយចិត្តនឹងជ័យជំនះនេះទោះជាយ៉ាងនេះក្តីមានតែខ្លឹមសារមួយចំនួននៅក្នុងក្រិតអន្តោប្រវេសន៍របស់លោកត្រាំប៉ុណ្ណោះដែលចូ
ដែលបានបញ្ជាឲ្យតុលាការកំពូលបានលុបចោលសេចក្តីសម្រេចរបស់តុលាការជាន់ទាបដែលកន្លងមកបានផ្សួរក្រិតអន្តោប្រវេសន៍របស់លោកលោកដូណាល់ត្រាំលើកឡើងថានេះជាជោគជ័យមួយសម្រាប់ផ្នែកសន្តិសុខជាតិអាមេរិកសម្រាប់លោកត្រាំ កើតអន្តរប្រវេសន៍នេះជាវិធានការចាំបាច់ក្នុងការហាមឃាត់មិនឲ្យភេរវៈជនបរទេសជាន់ទឹកដីសហរដ្ឋអាមេរិកក្រិតអន្តរប្រវេសន៍របស់ប្រធានាធិបតីអាមេរិកចៃហាមឃាត់ពលរដ្ឋប្រទេសកាន់សាសនាអ៊ីស្លាមចំនួន 6 មិនល្អជាមួយពលរដ្ឋអាមេរិកឬជាមួយជាតិអាមេរិកប៉ុណ្ណោះនិយាយទៅអញ្ញាធិបតេយ្យអាមេរិកហាមឃាត់បុគ្គលដែលអាមេរិកមិនធ្លាប់ស្គាល់មិនឲ្យចូលស្រុកអាមេរិកប៉ុណ្ណោះ ដោយឡែកពលរដ្ឋមកពីប្រមួយប្រទេសអ៊ីស្លាមក្នុងក្រិតនេះអាចជន់ទឹកដីសហរដ្ឋអាមេរិកបានប្រសិនបើពួកគេចង់មកលេងក្រុមគ្រួសារដែលរស់នៅអាមេរិកនិស្សិតដែលជាប់ឈ្មោះបន្តការសិក្សានៅសាកលវិទ្យាល័យអាមេរិកក៏អាចជន់ទឹកដីសហរដ្ឋអាមេរិកដែរក្រិតនេះនឹងចូលជាធរមាននៅថ្ងៃព្រហស្បតិ៍នេះគរំលឹកថាក្រិតអន្តរប្រវេសន៍របស់លោកដូណាល់ត្រាំបានបង្កភាពជំរងចម្រាស់ជាខ្លាំងពិសេសរវាងក្រុមបកប្រជាធិបតេយ្យនៅត
ប្រឆាំងនឹងសាសនាអ៊ីស្លាមបំពានទៅលើគោលការណ៍រដ្ឋធម្មនុញ្ញ ក្រុមប្រឆាំងនឹងក្រឹតរបស់លោកត្រាំសន្យាបន្តចលនាពួកគេទៅទៀតទោះយ៉ាងនេះក្តីតុលាការកំពូលនឹងធ្វើសវនកម្មពិនិត្យសំណុំរឿងនេះនៅខែតុលាខាងមុខចំណែករដ្ឋសភាថ្មីរបស់បារាំងដែលកើតចេញពីការបោះឆ្នោតកាលពីថ្ងៃទី15មិថុនាបានចាប់ផ្តើមចូលធ្វើការនៅថ្ងៃនេះជាមួយនឹងការផ្លាស់ប្តូរមុខមាត់សមាជិកថ្មីជាច្រើនហើយទំនងជានឹងមានប្រធានស្ត្រីជាលើកដំបូងបង្អស់នៅក្នុងប្រវត្តិសាស្ត្របារាំងនៅក្នុងចំណោមតំណ
ពីព្រោះមានការផ្លាស់ប្ដូរសមាជិកច្រើនមិនធ្លាប់មានពីមុនមកស្ត្រីច្រើនតំណាងសង្គមស៊ីវិលក៏ច្រើនហើយនៅក្នុងរដ្ឋសភាថ្មីនេះក៏មានសមាជិកម្នាក់មានដើមកំណើតខ្មែរដែរតើសភាបារាំងប្រែប្រួលមុខមាត់និងមានសមភាពយ៉ាងណាខ្លះយើងនឹងវិលមកស្ដាប់បទអន្តរកម្មរបស់យើងសុកមីនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនាពេលបន្តិចនេះ
លោកនាយកដ្ឋានមន្ត្រីមានបានផ្ដាល់ដំណឹងថាប្រធានាធិបតីសេរីបាសាអាល់អាសាតកំពុងតែរៀបចំកាវីប្រហារដោយអាវុធគីមីជាថ្មីទៀតអាមេរិកប្រមានឆ្លើយតបទៅនឹងសេរីវិញបើមានកាវីប្រហារគីមីជាថ្មីទៀតអាមេរិកធ្លាប់បាញ់មីស៊ីលហាសប្រាំបួនដើមរួចហើយទៅលើមូលដ្ឋានតបសេរីកាលពីខែមេសាក្រោយពីកាវីប្រហារដោយអាវុធគីមីនៅសេរីសម្លាប់មនុស្ស83នាក់យើងស្ដាប់ព្រមសិនសូលីណា សេតវិមានប្រាប់ថាបានរកឃើញថារដ្ឋាភិបាលសេរីកំពុងធ្វើសកម្មភាពដែលស្រដៀងនឹងសកម្មភាពរៀបចំការវាយប្រហារអាវុធគីមីកាលពីមុនថ្ងៃ4មេសាដែរលោកនាយកថ្ងៃច័ន្ទម្សិលមិញលោកស្រីនីគីហាឡេដំណាងសហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិបានព្រមានថាបើមានការវាយប្រហារដោយអាវុធគីមីសាជាថ្មីទៀតសម្រាប់ប្រជាជនសេរីនោះគឺជាស្នាដៃរបស់ប្រធានាធិបតីអាសាតហើយរុស្ស៊ីនិងអ៊ីរ៉ង់ក៏មានចំណែកក្នុងនោះដែរ គរំលឹកថាការវាយប្រហារដោយអាវុធគីមីនៅសេរីកាលពីថ្ងៃ4មេសានៅក្រុងខាន់ឆេឃូនខេត្តអ៊ីតឡេបភាគពីយប់សេរីបានសម្លាប់មនុស្ស86នាក់ក្នុងនោះមានកុមារ31នាក់ប្រទេសលោកខាងលិចរិះគន់សេរីជាខ្លាំងយប់ថ្ងៃ6មេសាអាមេរិកបានបាញ់មីស៊ីលទៅលើមូលដ្ឋានទ័ពសេរីដល់ទៅ50ប្រាំបួនដើមគោបញ្ជាក់ថាអាមេរិកនៅតែសង្ស័យថាប្រធានាធិបតីអាសាតបានលួចស្តុកទុកអាវុធគីមីបំពេញលើកិច្ចព្រមព្រៀងឆ្នាំ2013ដែលតម្រូវឲ្យ
មុនការវិប្រហារដោយអាវុធគីមីថ្ងៃ4មេសាឆ្នាំ2017នេះការពីឆ្នាំ2013សេរីធ្លាប់រងការវិប្រហារអាវុធគីមីសម្លាប់មនុស្សច្រើនបំផុតដែរគឺការវិប្រហារដោយអ៊ូស្មាន់ពុលសារ៉ាងនៅជាក្រុងដាម៉ាស់ដែលកាលនោះបានសម្លាប់មនុស្សជាង1400នាក់ប្រទេសលោកខាងលិចបានទម្លាក់កំហុសទៅលើលោកអាសាតប៉ុន្តែលោកអាសាតនិងរុស្ស៊ីតែងបដិសេធការចោទប្រកាន់ទាំងនេះ នៅសេរីអាមេរិកធ្វើយុទ្ធនាការកម្ចាត់ក្រុមជីហារ៉តអ៊ីស្លាមនិងជួយបំពាក់អាវុធកងកម្លាំងប្រជាធិបតេយ្យសេរីនិងគាំទ្រក្រុមប្រយុទ្ធដែលស្អប់រដ្ឋាភិបាលសេរីបញ្ហានេះធ្វើឲ្យទំនាក់ទំនងរវាងអាមេរិកជាមួយសេរីក៏ដូចជាជាមួយរុស្ស៊ីនិងប្រទេសជាមិត្តសេរីកាន់តែតានតឹង ថ្ងៃ18មិថុនាកន្លងទៅអាមេរិកបានបញ្ជូនហោះកងទ័ពសេរីមកគ្រឿងដោយចោទថាយន្តហោះសេរីគំរាមកងកម្លាំងប្រជាធិបតេយ្យសេរីចំណុចចិនចតឥណ្ឌានៅថ្ងៃអង្គារនេះថាបានរំលោភលើបន្ទាត់ព្រំដែនដោយបានបញ្ជូនឈ្មោះការពារព្រំដែនឲ្យចូលមករំខានការងារសាងសង់ផ្លូវដែលចិនកំពុងធ្វើនៅក្នុងទឹកដីរបស់ចិនចិនបានទាមទារឲ្យឥណ្ឌាដកឈ្មោះព្រំដែននេះចេញជាបន្ទាន់គូបញ្ជាក់ថាកាលពីពេលថ្មីៗនេះឥណ្ឌាក៏បានចោទ
ចំនួនពាក្យសម្ដីមួយទៀតគឺរវាងចិននិងសហរដ្ឋអាមេរិកក្រោយពីសកម្មជនប្រឆាំងចិននិងជាជិលលោកភីណូបែលសន្តិភាពគឺលោកលីសាវពូត្រូវបានដោះលែងពីមន្ទីរឃុំឃាំងដោយសារតែលោកមានជំងឺមហារីកអាមេរិកបានជំរុញឲ្យចិនផ្ដល់លើការថែទាំសមរម្យដល់លោកលីសាវពូនិងជាពិសេសផ្ដល់សិទ្ធិសេរីភាពឲ្យលោកព្រមទាំងភរិយាមានសិទ្ធិពេញលេញនៅក្នុងការធ្វើដំណើរនិងជ្រើសរើសគ្រូពេទ្យដែលខ្លួនឯងឆ្លើយតបមកវិញចិនបានលើកឡើងថាចិនជ
ជនរងគ្រោះចំនួនទីយើងមកចាប់ព័ត៌មានអន្តរជាតិនិយាយពីប្រធានាធិបតីប្រេស៊ីលលោកមីឆែលតាមេត្រូវបានតុលាការចាត់ប្រកាន់ពីបទពុករលួយដោយបានទទួលសំណុកចិត្តទឹកប្រាក់រហូតដល់ទៅរាប់ពាន់លានដុល្លារក៏ប៉ុន្តែការចាត់ប្រកាន់ប្រធានាធិបតីកំពុងតែកាន់តំណែងបែបនេះចាំបាច់ត្រូវទទួលការអនុម័តយល់ព្រមពីសភាដែលបច្ចុប្បន្ននេះកាន់កាប់ដោយគណៈបក្សរបស់លោកប្រធានាធិបតីតែមេ Vichu barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Prasianu nang Kampong Cham 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិអេអេស៊ីជាបន្តទៅទីនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជួយនាយវ័នសុគន្ធានាថ្ងៃនេះសុគន្ធាបានជួបសម្ភាសលោកស្រីជាសវណ្ណលោកស្រីលើកឡើងថាមជ្ឈមណ្ឌលដំកល់ឯកសារស្វាគមន៍អ្នកដែលចង់ដំកល់ឯកសារពាក់ព័ន្ធនឹងខ្មែរក្រហមក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃជាមានបាត់អន
ែរបស់វ៉ាន់ឌីកូនញាវប្រចាំថ្ងៃម
មជ្ឈមណ្ឌលដំកល់ឯកសារច្បាប់ពាក់ព័ន្ធទៅនឹងអង្គជំនុំជម្រះវិសាមញ្ញនៅក្នុងតុលាការកម្ពុជាត្រូវបានបើកសម្ពោធជាផ្លូវការហើយនៅព្រឹកមិញនេះជុំវិញមជ្ឈមណ្ឌលដំកល់ឯកសារនេះវ៉ាន់សុគន្ធានាយកព័ត៌មានរបស់យើងបានជួបសម្ភាសផ្ទាល់ជាមួយនឹងលោកស្រីជាសវណ្ណដែលជាប្រធានមជ្ឈមណ្ឌលដំកល់ឯកសារច្បាប់ពាក់ព័ន្ធទៅនឹងអង្គជំនុំជម្រះវិសាមញ្ញនៅក្នុងតុលាការកម្ពុជាដូច្នេះសូមអញ្
ជាសវនតើមូលហេតុអីទៅបានជាបង្កើតឲ្យមានមជ្ឈមណ្ឌលតម្កល់ឯកសារច្បាប់ពាក់ព័ន្ធទៅនឹងអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាយើងហៅកាត់ថាជាសាលាក្តីខ្មែរក្រហមនេះបាទចាមូលហេតុដែលបង្កើតនៅមជ្ឈមណ្ឌលតម្កល់ឯកសារច្បាប់នេះឡើងគឺដើម្បីថែរក្សានៅសំណុំរឿងរបស់សាលាក្តីខ្មែរក្រហមដែលហៅថាអូវូតូកហ្នឹងចាអញ្ចឹងក្រោយពេលដែល ສາລາກະໄດນຸມັນຈອບទៅຖ້າຕາສໍານົມເລື່ອງឯកសារນັ້ນຍົກទៅນາອັນຈັ່ງຕួនຕີຂອງມະຈະມົນດົນຄືຊິນະດໍາກໍໃນສໍານົມເລື່ອງຂອງສາລາກະໄດຄະໄໝກະຫົມໄດ້ມີສໍານົມເລື່ອງກະໄນກັງໄດຍືຫາດດຶກ001ໃຫ້ນັ້ນມີສໍານົມເລື່ອງຊິປະຕໍປະຕອບຕິດປະໄຕສອບថ្ងៃນີ້ຄືສໍານົມເລື່ອງໄດ້ຍິງບານຕຕួលຍົກມາດໍາກໍໄດ້ຄືຊິສໍານົມເລື່ອງ001ໄດ້ຖືສອບໄຊສະດອຈຸສາທິນະຈົນອັນຈັ່
ពីឆ្នាំ2015ដល់ឆ្នាំ2016នេះមានប្រមាណឯកសារប្រមាណទំព័រដែរបាទចាសំណុំរឿងសូនសូនមួយនេះគឺមានប្រាំពីរពាន់ម្ភៃប្រាំមួយហើយនឹងកិច្ចជាទំព័រគឺប្រាំពីរម៉ឺនប្រាំពេលរយម្ភៃប្រាំទំព័របាទ ក្រៅពីសំណុំរឿងសូនសូនមួយដែលកាត់ក្តីនៅស្រុកក្តីខ្មែរក្រហមនេះខាងមជ្ឈមណ្ឌលក្រុងនឹងដាក់តម្កល់នៅឯកសារផ្សេងទៀតឯកសារពាក់ព័ន្ធផ្លេចបាប់ផ្សេងទៀតទាក់ទងទៅនឹងករណីខៀវសំផននិងនួនជាអីជាដើមចឹងមិនចឹងបាទ ចាចាយើងមជ្ឈមណ្ឌលរបស់យើងគឺតួនាទីរបស់យើងគឺរងចាំតែសំណុំរឿងដែលគេបញ្ចប់ចាហើយគេតុលាការសម្រេចថាឯកសារហ្នឹងត្រូវផ្សព្វផ្សាយហើយមជ្ឈមណ្ឌលយើងគឺរងចាំតែទទួលបាទគេទទួលនៅសំណុំរឿងបន្តបន្តទៀតចានៅបន្តិចទៀតខាងមុខគឺយើងនឹងប្រហែលជាមាននឹងសំណុំរឿងសូន 2/ សូន 1ចាដែលយើងត្រៀមនឹងបំរុងយើងមកដាក់ដែលតើសាខាងតុលាការគាត់បានបញ្ចប់ហើយចាហើយបានចេញសារសព្វផ្សាយសាធារណៈហើយមជ្ឈមណ្ឌលយើងក៏ត្រៀមបំរុងនឹងទទួលនៅសំណុំរឿងដោយដែលយើងបានបិទស្លាកនៅក្នុងបន្ទប់តម្កល់ឯកសារដែលយើងមានដាក់ស្លាកសំណុំរឿងសូន 1សូន 2/ សូន 1សូន 2/សូន 2ដែលយើងត្រៀមបំរុងសម្រាប់នៅសំណុំរឿងទាំងនោះចាតម្កល់នៅបន្ទប់តម្កល់ឯកសាររបស់មជ្ឈមណ្ឌលតម្កល់ឯកសារ ដោយសារមជ្ឈមណ្ឌលតម្កល់ឯកសារមានតួនាទីជាបណ្ណសារដ្ឋានចាអញ្ចឹងបណ្ណសារដ្ឋានគឺតម្កល់នៅសំណុំរឿងឬហៅថាបណ្ណសារអញ្ចឹងបណ្ណសារនេះគឺជាចំណងដែលចងភ្ជាប់ រឿងរ៉ាវពីអតីតកាលដែលបច្ចុប្បន្នយើងកំពុងតែរៀបចំចងក្រងសម្រាប់អនាគតនៃអ្នក ចំនួនក្រោយធ្វើការសិក្សាស្រាវជ្រាវអញ្ចឹងអ្នកណាដែលគាត់កំពុងតែដុតដៃដុតជើងចងក្រងគឺសាលាក្តីខ្មែរក្រហមគឺជានីតិវិធីរបស់អវតកក្នុងការដឹកនាំយកមេដឹកនាំជាន់ខ្ពស់ក្នុងរបអំពើឧក្រិដ្ឋកម្មឆ្នាំ1906ចិត្តសប្រាំដល់ចិត្តសប្រាំបួនយកមកកាត់ទោសដោយប្រើដៃអាជ្ញាសឹកទី1/2យហៅថាដែលប្រើច្បាប់ជាតិផងប្រទេសកម្ពុជានិងច្បាប់អន្តរជាតិរួមបញ្ចូលគ្នាដើម្បីដឹកនាំយកមេដឹកនាំ ចន់ខ្ពស់ក្នុងអង្គើប្រឡាយពុយសាសហ្នឹងយកមកកាត់ទោសចាលោកស្រីតើក្រៅទៅពីឯកសារច្បាប់តេតងទៅនឹងសំណុំរឿងនៅសាលាក្តីខ្មែរក្រហមហ្នឹងមជ្ឈមណ្ឌលនឹងតម្កល់ឯកសារជាប្រវត្តិសាស្ត្រផ្សេងទៀតតេតងទៅនឹងសភុផ្សេងផ្សេងដែលនិយាយពីខ្មែរក្រហមអំឡុងពេលនៃការកាន់កាប់របបកម្ពុជាប្រជាធិបតេយ្យនោះបាទ វិញនិយាយជារួមមជ្ឈមណ្ឌលរបស់យើងគឺជាមជ្ឈមណ្ឌលជំនាញអញ្ចឹងយើងទទួលនៅ ក្រៅអំពីសំណុំរឿងដែលយើងបានទទួលមកជាឯកសារជាសំណុំរឿងហ្នឹងក៏មានសភុផ្សេងផ្សេងទៀតដែររាល់ឯកសារឬក៏ជាសភុដែលនិយាយតពពាន់នៅក្នុងសម័យពលពតឬក៏ឯកសារពាក់ព័ន្ធនានានៅក្នុងការកាត់ក្តីក្នុងមេដឹកនាំខ្មែរក្រហមនេះអញ្ចឹងយើងបានទទួលប៉ុន្តែយើងមិនទទួលនៅប្រភេទឯកសារផ្សេងផ្សេងដែលមិនពាក់ព័ន្ធនៅក្នុងសម័យខ្មែរក្រហមឬក៏ជាមួយនឹងអង្គជំនុំជម្រះរបស់សាលាក្តីខ្មែរក្រហមទេ ដើម្បីទទួលបាននៅឯកសារទាំងនោះខាងមជ្ឈមណ្ឌលស្នើសុំឬក៏គេយកមកដាក់ដោយខ្លួនគេតែម្ដងបាទចា
ក៏យើងបានស្នើសុំទៅដល់តាមអង្គការដៃគូនានាដែលគាត់មានឯកសារសុំឲ្យគាត់ប្រមូលយកមកតម្កល់នៅកន្លែងរបស់យើងព្រោះថាយើងជាកន្លែងដែលតម្កល់នៅប្រភេទឯកសារទាំងអស់នោះជារៀងរហូត ជារៀងរហូតដែលជាប្រវត្តិសាស្ត្រនៅក្នុងសម័យខ្មែរក្រហមគឺយើងតម្កល់នៅទុកសម្រាប់កូនចៅជំនាន់ក្រោយៗទៀតបានសិក្សាស្រាវជ្រាវអំពីអំពើប្រល័យពូជសាសន៍ដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាពីការឈឺចាប់របស់ជាជនកម្ពុជានៅក្នុងសម័យកម្ពុជាជាធិបតេយ្យពេលនេះមកនេះមានឯកសារផ្សេងៗក្រៅតពីឯកសាររបស់សម្ដំរឿងសុនសុនមួយរបស់កាងគីហើយដូចយ៉ាងទេបាទ จ้าคือยังมีปัญไตกันท่ายังมีสภาพนี้พิจารณ์คือมาปีสารคดีขมายกระห้องแล้วยังใจเจงตู้นักนองบรรณาลัยยังคือมีจะปีมวยไอกระซ่าได้ผลัดปีคางสารคดีขมายกระห้องนังมวยเจ็ดปีคางองการเซ็งเซ็งจ้าแต่ยังบานตะตัวปีกอดจ้าแต่กอดเชื่อมน้อยบอกกอดให้ยังนังทั่วกาประมอยประมูลเชี่ยบรรทอนเตียนจ้ากระท่าอะไรนี่ยังในทำไมยังตอนบานประมูลบานเชื่อในลาย មកដល់ពេលនេះឯកសារមានទាំងសំណុំរឿងសូនសូនមួយរបស់កាងគិតអ៊ីវហើយដូចនឹងហើយនឹងឯកសារផ្សេងផ្សេងទៀតអញ្ចឹងខាងមជ្ឈមណ្ឌលនឹងក្រុងប្រមូលបន្ថែមទៀតនិយាយជារួមទៅអ្នកណាក៏ដោយឲ្យតែមានសិភើមានឯកសារតាក់ទងនឹងអាចយកមកដាក់នៅខាងមជ្ឈមណ្ឌលបាន จ้าจ้าคือปัดแมนหายคือมาแชมป์โดนยืงสวากรมรงจำตัวรอดไอกระซาเดลเปียปอนนังกากัดไอขมายกระห้องหรือก็สมัยปวดปวดจีบประวัติศาสตร์ในครุ่งสมัยปวดปวดคือยงรงจำจำตัวตัวจีนในปีกรบมาอังกาสถาบันในกอดเมียนไอกระซายิงสวากรมนังกาตัวโยกไอกระซาให้นังรวมแตงดำบันดังรับปะไปในปองได้ได้ยืงเมียนมันตุบระบกวัดจ้าได้ชี้สกัยกรรมบกวัดนั้นกอดดำกอดตุกสำหรับโกนใจหรือบกวัดอัมพีกาชื่อจับการรง ตกเวทนีระบกอดดอลกนใจจำนวนกลายระบกอดคือกอดมีนมันตุบตอครวนระบกอดนั้นลำกอลเชิงก้ากอดมีนไอจีไอกระสามตอครวนในกอดเซจีสติปตอไดกอดอาเยี่ยมมาดำกอดตกในตีนี้ได้จำเกี่ยงกอดเจเนอเรซาเมียนตัวในตีเจเนอเรซาไทยเรซาตกไอกอดได้แต่ตอนไอกระสามตอนนั้นไอกระสามตอนนั้นดะลำกอลในมาชั่มมันโดนนั้นตั้งปีเปิลนามอบะ ไอกระสานี่คือยื่นจับดาวจังปีจงชนะปีกรดอกประมวยหมดอย่างคือยื่นจับประมาณประมูลปีเปียกระดาบนยิ่งจงชนะปีกรดอกประมวยผู้ทายยื่นแซมโดยยื่นวิตุแต่บางการจังอ่ะอย่าให้ขนมชนะปีกรดอกประมวยนั่นคือยื่นเติมก็การมันไตรให้จังมันไตรยื่นมาจำนวนนั่งไปดอกบานหมดเลี้ยงคือยื่นรุ่นอัลเตอร์เรียนยื่นดังปีกลางเงียไอกระสานั่งในสลักได้ขมายพร้อมจังจะอดมีนักเถื่อการจังต่อจงชนะปีกร ดับประมวยนั่งตืบยืมจับประดามเถื่อการประมาณประมวลหมกดอเป็นนิตาเงินสัตว์อรกรเนี่ยศึกษาสราจริวนาเมาเมื่อหรือก็เมาสนาสมหรือก็สราจริวศึกษาตระไอศาสตร์ได้ดมกรในมาชำรุนนั่งที่บ้าน คือยังทรอบเวียนหายตีมวยคือหลุดใส่ราชเชฮุสให้มวยเทียบคือหลุดใส่อานิลอสได้กอดจีเนียศึกษาสายเชียวให้กอดสุเซอัมปีกาทเวอร์แพนตี้ในสระมันตีตัวสไลเนี่ยจ่าปีดับบอลอะไรปุ้ยซ่าให้ในขนมน้องยองกลมมันดังนั้นนะจ่ากอดศึกษาสายเชียวให้กอดสบายเช็ดปีเด็กกอดมาสายเชียวในตีนี้ให้สมน้องเอกสารเด็กกอดจังบ้านกอดบ้านไฟรกต้นเบอร์คืนจ่าให้กอดสบายเช็ดกอดบ้านกอดปีเอกสารจีเจริญปีตีนี้ยังเติม ให้หลายกอดตลอดเตอร์ปรางกอดทาไข่ผมใบกอดนั่งตลอดเมาส์สายเชียร์ประตอสการสายเชียร์เตียนจ้าเจ้าจุ่มในเนี่ยศึกษาสายเชียร์ก็โดยจินิสต์ขมายจึงบิ้งปุกกอดเมาจ้ากอดเลยมันตอนสกอร์เลยเตียอย่าให้ยิงสังคมเชียร์จะทากรอยอัมพีกาบางสมพูดนี่ได้สอบสายจีซาเทียนณตามระยะประปวนมีเดียต่างอ้อนั้ง คือยังกระทากรหนึ่งสควอตีกันไรนี่ให้กรหนึ่งมาโจรวมศึกษาสราเชียวก็จ้ามันเติมพุทธาแชมป์โดนนี่เหมือนเติมตัดหน้าเชียร์ที่คืออันตรายเชียร์จ้ามันเติมสำหรับสกมายตีคือตุ้งเตียงปิภพโลกพุทธาเวียนเชียร์สลากได้แต่เมียนแต่มวยกุดในขนมประเทศกัมพูชาในขนมปิภพโลกของได้จ้าเอกสารต่อต้องเมียนเชียร์ภาษาขมายเชียร์ภาษาบริเตปเซนเตียนเมียนประมาณภาษาบ้าง จ้าเอกสารต่างอ้อนั้นคือเมียนใบเพียซาเพียซาขมายอังเล่นั่งเพียซาบารังบัญชีสมนอมเรื่องแต่มาดองคือเมียนต่างใบเพียซาจ้าปัตตาเบอร์ซันจีสุเพลเนียนี่วิอาจจนก้ามเมียนต่างจีเพียซาขมายจนก้ามเมียนต่างปีเพียซาขมายอังเล่หรือก็จนก้ามเมียนเพียซาบารังคงได้รู้สึกเดี๋ยวซาแต่ยื่นเมียนเปเวเลียมันจราดได้จำจังสัวสมนุจังกรอยมีเทียดสำเนาเซนิสต์หรือก็เนศศึกษาสราจิริวมันทาตั้งบริเตหรือก็ขมายเตอาจโจมกสราจิริวศึกษาหรือก็เมื่อเอกสารต่อนั้น ดอยสไรมันเบียนการกึศไทยนามุติจ้าจ้าคือสำหรับมาแชมันโดนยืงดับบำราชุนซาเทียนนะจนคือมันกึศ
ថ្លៃក្នុងការដែលគាត់ជួយចូលមកស្រាវជ្រាវនៅទីនេះទេចាសេវាໃນការគាត់ចូលមកស្រាវជ្រាវគឺយើងមិនបានគិតតម្លៃទេចូលមកស្រាវជ្រាវដោយហ្វ្រីចាគាត់អាចចង់សិក្សាស្រាវជ្រាវទៅលើប្រព័ន្ធអេឡិចត្រូនិករបស់យើងហ្នឹងមានជាកុំព្យូទ័រមានជាថេបឡេតតាមរយៈហៅថាប្រព័ន្ធស្លាកក្តីទុរៈនិមិត្តចាកម្មវិធី ដែលយើងដាក់បម្រើកោសស្រាវជ្រាវនឹងគឺតាមរយៈកម្មវិធីវិធីនេះចាដែលមានតែមួយគត់នៅប្រទេសកម្ពុជាហើយនៅក្នុងពិភពលោកផងដែរអរគុណលោកស្រីដែលអនុញ្ញាតឲ្យខ្ញុំបានមកសម្ភាសន៍ដោយផ្ទាល់នៅក្នុងមជ្ឈមណ្ឌលតម្កល់ឯកសារច្បាប់នេះសូមជម្រាបជូនលោកអ្នកស្ដាប់ថាលោកស្រីជាសាវ័នគឺជាប្រធានមជ្ឈមណ្ឌលតម្កល់ឯកសារច្បាប់នេះសូមជម្រាបលោកស្រីបាទអរគុណអូនណាចាអរគុណចាកម្មវិធីនេះសហការឧបត្ថម្ភដោយ កែមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់កែមប្រូប៊ីយោទិកជាផលិតផលពេទ្យអឹមនិងខនហ្វីរ៉ែលហើយចែកចាយដោយក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិវិជ័យដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នក សិនវិជូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដោយភ្នាក់ងារជាតិនិងអន្តរជាតិសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS និងថ្នាំផ្សិតត្រីកូដេម៉ាប្រើថ្នាំផ្សិតត្រីកូដេម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតេតងលេខទូរស័ព្ទ 02-583-246-246 នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃនេះយើងនិយាយពីរដ្ឋសភាបារាំងបានបើកអនាធិបតេយ្យហើយមានសមាជិកម្នាក់មានដើមកំណើតខ្មែរជុំវិញព័ត៌មាននេះយើងមានបទអន្តរកម្មពីអៀងសុកមិញជម្រាបសួរសុកមិញចាជម្រាបសួរសុផុនសុកមិញរដ្ឋសភាបារាំងដែលប្រសូតចេញពីការបោះឆ្នោតកាលពីថ្ងៃទី15មិថុនាកន្លងទៅចាប់ចូលធ្វើការនៅថ្ងៃអង្គារទី23នេះហើយដែលរដ្ឋសភាអនាធិបតេយ្យនេះបានទទួលចំណាប់អារម្មណ៍ពិសេសជាងសភាមុនៗពីព្រ
ដែលមានចរន្តមែនទីមួយគឺការដោះផ្លាស់មុខមាត់តែម្ដងនៅក្នុងសម័យបោះឆ្នោតសភាឆ្នាំ2017នេះនៅក្នុងចំណោមតំណាងរាស្ត្រចាស់ដែលផុតអាណត្តិទៅចំនួន 9%មិនមែនជាសមាភាពស្ត្រីនឹងបរិសុទ្ធសភាគេសង្កេតឃើញថារដ្ឋសភាបារាំងថ្មីនេះមានចំនួនសមាជិកសភាភេទស្ត្រីដល់ទៅ 200% ហើយនៅក្នុងរដ្ឋសភាថ្មីនេះទៀតជារដ្ឋសភាក្មេងមានអាយុជាមធ្យមប្រមាណតែ
ปะกันอำนาจบ้านสมาไปกับเพียบ ประเทศสภานั้นดอลตะใบรูปขนมนุ้มเมียนปีรูปคือเจสตรายตะไฮโดยฉะนั้นเมียนแต่มันเนี่ยติดเต้ได้มกปีคางปับเซนเชียเพชรบรอก็ปัจจัยวิหะโดยจิตเมียนเอาไว้แต่เตยซองไซเตเตสะพวนอิสระจุนได้อายมกันตัวในตีนิบ้านคือตรายตายจิตดำนางเรียกมกปีปะลาเรปิบลิกออกมาร์ชปีปรุปะนี้เมียนสำเร็จเพชรร้านได้ค่าในทางสภาให้มายานติดสกามาจนปะบอลโลกมากรงจิตร้านเมียนนาฬิกาจองกรุบโกลกาสมะเพียบในรีนอมบรอนี้ให้เนี่ยนอนปีรัฐ ปีบาลกบาลประกาศจุมรอยเอาเลือกดำการสตรายกหมดเทวจิมีดังนอนสเพียโดยชนะเมื่อเติร์กาประกวดได้พรอตจำลองจิตรายชื่อเรื่องเวียงสตรายปีรูปโดยชนะบารังจำลองจิตนังอาจเมียนนาสตรายคือเกียรติเทียนสเพียเลือกดำบงให้ในเรื่องนี้ มวยเป็นเจ็ดอสกมีเนื้อมังในยืนกำปองแต่ในเย็นนี้สมาชิกสภาทำไมกำปองแต่ทัดในวิมีนรสเพียหายยืมมันไอเอรีปรอมอัมปีอัตสัญญาในสมาชิกแต่งอ้อบานุตีแต่ขยมสมจับอารมณ์เตลือรูปดำนางเรียมันเนี้ยปีปรุกวัดเมียนดามกับนาจิขมายแต่กวัดชื่อหน้าหายนางเมียนประวัติการเงียดโดยไม่ได้คลาจ้าสะพอนจับอารมณ์นี้มันเข้าเทนในไทยนี้ก็ชื่อเลือดดำบงได้รสเพียบารังบานตัวดำนางเรีย มันเนี่ยมีตามกำหนดจิตขมายโลกมีชุมวัฒน์หุ่นบนตานอายุได้เจียประเทศละกรมหุ่นโรคซีลุ่ยตายตั้งแต่ปีบุญจุนนวลหมกหายไฟบันในไทยนี้ก็จะเลือกตีมวยได้โลกบ้านโจกันอาสนะรัสเพียขนมเนียมเจียดำนางเรียแมนก็ปันใต้โลกมันแมนอัด บัตรปิศาจในนโยบายแล้วปีพุ่งโลกคือเชียร์เมคโฮมเรอร์ในสลาสังกัดติดดับใบเนติกรงปารีตั้งแต่ปีชนะมาปีปอนประใบมกขนงเนียมเชียร์ดำนางสังคมสิบิลแต่สนับหนุนความโตรปะสังคมมยมคือปะในการดำนายปะในการดำนายกาเปียนัดมนโลกมีนบรรทุก กรบกรองการอภิวัตเศรษฐกิจหนึ่งเตสิจอให้จับตั้งแต่ปีชนะปีปอนดับบุญมกโลกบานคลายเจตีประสาทระบกรงปารีคลอม โลกการนับหนุ่มเป็นต้องตระโกนกรุษาโกนใจจันโลกบนตันบานจะเจนปิดหนุ่มเป็นในชนะเมื่อความประมุ่ยจะสปรัมขนมสมัยขมายกระห้องโดยเชียร์บรรดาจนขมายตูเตอร์ได้ในการโน้ลูกตื่นเต้อายุประมาณชั้นรถเพียขลวนตามดองตุนเล่เมกงแต่สำนางล้อบานกรุษาเวียดนามมวยกรุ้ยช่วยตุ่มบุ๋มรอมดังบานฉลองกัดเมื่อเราสลบมารังในไทยนี่โลกบานรู้ในทมทอดระโหดขนมสังกัดติดดับใบครองปารีได้เกี่ยหายทางสังกัดจันนุให้โลกดอยซาติเจียโกนใจจันโลกนี้ยัยแต่พิซาจันเนปเต้นังพิซาบารังในส
ដែលមានប្រជាពលរដ្ឋមួយនៅក្នុងសង្កាត់ចិនមុននឹងបើកហាងលក់តែវិញហើយក៏បានចូលរួមចំណែកបង្កើតអភិវឌ្ឍសង្កាត់ចិនឬហៅថាឆៃណាតោននឹង គ្រប់គ្រងសមាគមបរតអាស៊ីនៅក្នុងសង្កាត់ទី13នៃទីក្រុងប៉ារីនេះក៏ប៉ុន្តែសព្វ័នដឹងទេទន្ទឹមនឹងប្រវត្តិដ៏ល្អថ្កំថ្កើងរហូតបានថ្លៃមុខជាតំណាងរាស្ត្រនៅថ្ងៃនេះលោកប៊ុនតាន់ក៏មានជាប់រឿងអាស្រ័យខ្លះដែរនៅតុលាការជាក់ស្ដែងគឺការពីដើមខែមិថុនានេះតែម្ដងលោកត្រូវបានជាប់អង្កេតបឋមពីបទអកេងលុយសមាគមអរគុណសុកមីងចំពោះបរិអន្តរកម្មនៅថ្ងៃនេះ អ្នកខ្លះយល់ថាសាច់សត្វព្រៃគឺឈ្ងុយឆ្ងាញ់ប៉ុន្តែចំពោះអ្នកស្រឡាញ់សត្វគឺមនុស្សមិនអាចទំពាលេបសាច់សត្វព្រៃបានទេប្រសិនបើគេយល់ពីតម្លៃនិងសារៈសំខាន់របស់វាដូច្នេះដើម្បីអាចបង្កើតទម្លាប់ជប់ទទួលទានសាច់ព្រៃក្រុមអ្នកធ្វើការខាងអភិរក្សបានជូនជាយោបល់ថាមនុស្សត្រូវបដិញ្ញាចិត្តនិងមានវិន័យផ្ទាល់ខ្លួនជាពិសេសត្រូវចេះស្រឡាញ់ព្រៃឈើនិងធម្មជាតិផ្ទុយទៅវិញបើមនុស្សនៅតែទទួលទ
ដែលជាអ្នកដឹកនាំសហគមន៍អភិរក្សសត្វព្រៃWCS នៅខេត្តព្រះវិហារហើយបានរៀបចំបទយកការជូនលោកអ្នកស្ដាប់សូមអញ្ជើញស្ដាប់ដោយតទៅ កាលពីក្មេងខ្ញុំធ្លាប់ប៉ុន្តែឥឡូវដូចអត់ដែរលោកលោករស់វ៉ាន់គឺជាមន្ត្រីឧស្សាហនុរៈរបស់ក្រសួងបរិស្ថាននិងជាប្រធានក្រុមស្រាវជ្រាវសត្វព្រៃនៅក្នុងតំបន់គូលែនព្រំទេពខេត្តព្រះវិហារលោករស់វ៉ាន់ទទួលស្គាល់ថាកាលពីវ័យតូចៗគឺលោកពិតជាធ្លាប់បានពិសាសត្វព្រៃពិតមែនតែក្រោយពីបានចូលធ្វើការជាអ្នកអភិរក្សសត្វជាង20ឆ្នាំមកនេះគឺលោកឈប់ដាច់តែម្ដង
มีนี่ส่วนบ่าดอกเบี้ยยืมโฮปเตอร์โดยยืมเลือกตัวเจ็ดโอเคช่วยโฮปช่วยตามยืมอย่างนั้นนะแต่ไปยืมกองโฮปเตอร์กิจจะทั้งกวดเถื่อการนั้นก็สลายสลายอย่างสมัยสายมีเกียร์โฮปนั่นไงโดยช่วยเลือกตัวเจ็ดก็ดอกเบี้ยก็ช่วยชกมันลองติ๊งลองติ๊งนะก็จะจังใจจังไงเกมเมนท์เท่ายืมสมบัติโฮปเตอร์มีนโตมีนอะไรอะไรแต่ไปยืมมีนคนยืมเจอเจสไลน์บ่าเด็กสกาตัวไหนบ่าเด็กเลยมีนเนสกาตัวไหนแต่ยืม กูกรมโฮเวียมยางคณีคอมรู้ได้กลัวในจอมบานตอนนั้นสำหรับคณีโฮเกเวียอัตราได้บ้าบ้าอย่างจุยอะไรกลายเป็นชุบตัวเตียนใส่สัตว์เปรย์ครูนไอ้หายโลกรูฟันกบานคอมปรังดาวผลโยกเกอไอเนี่ยภูมิเซ็งเซ็งเตียดได้เนื้อขนมบอลนั่งมนุษย์ได้โลกบานจูบนั้งถ้ากลมเอาไอ้พวกเกอโฮปใส่สัตว์เปรย์ต่อเตียนเฮ้ยเปย์คละเปย์คละยำจูบจีบรอดในภูมิเกอละก็ได้จับสัตว์เปรย์โฮ ยำสัตว์เปรย์ได้การตาปีนเลยโตยโตยลูกทาการน้องลูกตอนบานโจดังไอเทปีสระสำคัญระบบสัตว์เปรย์โดยซาเดยยำจินเนอโรนเลยคันเดนเจย์คันเดนเจย์บัสเซนเบียบัยยังรบจับปิดชามกาปรามมาดอยชามปีฟอนดูเมียนสัตว์เปรย์คลาดยำตะวันยำตามเยอะปุ่มได้เป็นไอภูมิกระเทือมยังจะหกเตอร์ปีเขมิงเขมิงบ่าปีเขมิงเขมิงโดนก็ปัตย์จับกลางปีลูกทมดังได้หนึ่งบานโจเรียนเลยสละลูกครูเนี่ยครูบานปัญจูนายนอมรุกวัดปีอัฐพยอยในสัตว์เปรย์ให้ลูกจังสิทธากบานสมรจิตชุบ
ហើយយើងត្រូវខ្លួនណែបើយើងគិតឲ្យមែនតើទៅវិញអញ្ចឹងទី 1 ដោយ But that is how the young Mukun Jang, but how young Thai, young Jim Rogum Rona Mui, mature to set a quap, Vian Pican Yam Sutling, Moderates are Sutling, the young all got band be joined Pika, got my Yam Sutling, a band, oh, the boy got Ling, mean cat, had a savvy band. By sending a young man, no be joined a court day, you could have Hajaka, or young, I got two cabin, Hajat Bane. ដូចជាអីខ្លះដូចជាយើងនាំភ្ញៀវទេសចរមកមើលសត្វប្រៃដែលគាត់ខំថែរក្សាហើយផ្ដល់ការងារឲ្យគាត់តាមរយៈការថែរក្សាសម្បុកសត្វអីអញ្ចឹងជាដើមអញ្ចឹងបាទអញ្ចឹងយើងនាំឲ្យផ្នែកចំនួនមានដល់ 3 យ៉ាងប៉ុន្តែមានផ្នែកទី ហើយយើងនឹងជូនតំជូនថវិកាទៅគាត់តាមប្រភេទសត្វកម្រកម្រប្រមាណទៅពេលដែលគាត់ឃើញចំពោះបុគ្គលិករបស់អង្គការសមាគមអភិរក្សសត្វព្រៃរូបនេះសត្វព្រៃវាមិនជាមានរសជាតិឈ្ងុយឆ្ងាញ់ពិសេសណាស់ណានោះទេហើយគេរឹងរឹតតែមិនអាចទទួលទានបានទៅទៀតនៅពេលដែលគេយល់ច្បាស់ពីសារៈសំខាន់និងតម្លៃរបស់សត្វព្រៃពេលដែលខ្ញុំអាចចូលញ៉ាំបាយនៅតាមភូមិឋានមួយចំនួនឬក៏កន្លែងតូចតាចក៏នៅក្នុងខេត្តព្រះវិហារឬខេត្តដែលសម្
nhóm chôn cô nhắm miền ở đây à tiền chết mai dương nữa phía chân con em ra càng nghe nơi vì sai chính xí nữa cất tay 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 của mong sạch sạch tươi nhắm
សូមអរគុណរូសានិងវិសាលដែលបានជួយបញ្ជាក់ខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ RFI ភ្នំពេញកៅសិបពីរមេហ្គាហឺតស៊ីមរៀបនៅក្នុងពិភពលោកផងដែរ។